បាទយើងចូលដល់វីដេអូទី2យើងនឹងរៀនពីការបង្កើត database នៅក្នុង Microsoft Access អញ្ចឹងយើងចូល start menu មកអឺយក Microsoft Office Access 2013ឬក៏នេះយកនេះក៏បានដែរខ្ញុំបាន ping ទុកក្នុងលើ Taskbar ណាមិនមិនអញ្ចឹងទេនេះ start menu ខ្ញុំ ping មកស្រាប់អញ្ចឹង បើតាមមួយណាក៏បានប្រើចិត្តយើងមកវាចឹងមកបន្តមកទៀតយើងយក blank desktop database នេះមកអឺអានេះកន្លែង file name នេះបាទយើងដាក់ឈ្មោះ file database របស់យើងណាចឹងខ្ញុំដាក់ e អឺ t 1ចឹងទៅហើយកន្លែងនេះ root folder នេះគេឲ្យយើង browse for a location to put your database អញ្ចឹងមែននេះយើង browse ទៅកន្លែងទុកយើងចង់ទុកណាអញ្ចឹង address នេះ path មួយនេះគេថាទុកនៅក្នុង drive c user name document អញ្ចឹងយើងចង់ឲ្យច្បាស់ម្ដងទៀតយើងអាចចុចអានឹងម្ដងទៀតទៅយើងទៅហៅកន្លែងទុកទៅ document ហើយនេះ file name ឈ្មោះអញ្ចឹងហើយ click okay ហើយចុច create មក នេះហើយបន្តទៀតយើងទៅមើលចង់ដឹងឈុតអត់ចូល Windows Explorer មក Document នេះតេសវ៉ុនរបស់យើងណាហើយអញ្ចឹងជីទូទៅ Microsoft Access ពេលយើងទៅបើកទៅប្រើថ្មីថ្មីអញ្ចឹងវាចេញមកអូតូមាន Table មួយហើយស្អាតហើយបើកហើយឲ្យយើងបន្ថែមកលឹមបន្ថែមអីទៀតអញ្ចឹងអញ្ចឹង ការបង្កើត database វាងាយស្រួលអញ្ចឹងវាមានប៉ាអីទេប្លែកហើយហើយខ្ញុំសូមនិយាយពីប្រធានសំខាន់ពីរទី1គឺ data អញ្ចឹងយមន័យតាមការស្ ਾਇ រជ្រាវជាច្រើនគេថា data ហ្នឹងនេះជា non fake that can be record អញ្ចឹង man ន័យថាជាអ្វីៗដែលនៅជុំវិញខ្លួនយើងដែលជាការពិត ខ្ញុំឧបមាថាផ្ទៃមេឃមានពោខ িউ អញ្ចឹងអាហ្នឹងគេហៅថា non fact អញ្ចឹងណាហើយអញ្ចឹងបានន័យថាអ្វីដែលជាការពុតដែលអាចឲ្យយើង record បានអញ្ចឹងអា record នេះបើតាមគំនិតខ្ញុំវាស្មើនឹងពាក្យ store store ទុក record ទុកវាអញ្ចឹងទៅហើយម្យ៉ាងវិញទៀតមតិផ្សេងទៀតការស្រ াই ជ្រាវ សិក្សាស្រាវជ្រាវផ្សេងទៀតគេថាដាតានឹងជាព័ត៌មានហើយយើងរកបានយកបានអីអញ្ចឹងទៅណាអញ្ចឹងតាមតក្កតាមតែបងប្អូនបានសិក្សាហើយនឹងយល់ឃើញព្រោះយើងរៀនមកដល់ក្នុងក្រៅជាប់វិទ្យាល័យនេះគឺអវ័យវីវាមិនប្រកាសថាមួយឈ្មោះក្រៅដូចពាក្យគេថាអីមួយបូកមួយឈ្មោះមួយណាអាឈ្មោះពីរណា ១មក1អាចចេញដល់ទៅណា11ចេញពី20ចេញពីអីអញ្ចឹងណាអញ្ចឹងអានឹងអញ្ចឹងឯងជីវិតក្រោយវិទ្យាល័យណាថ្នាក់វិទ្យាល័យណាអញ្ចឹងអានឹងតាមដែលយើងយល់ឃើញយើងគិតថាវាជាការពិតវាអញ្ចឹងមិនអានឹងយើងយល់យល់នៃទៅតាមហ្នឹងទៅហើយក៏យើងចេះបញ្ចេញបើចូលធ្វើ assignment អីចេះរៀបក្រឡុងឃ្លេអីបានល្អជាងហ្នឹងក៏យើង នៅតាមនឹងទៅណាហ្មងគេថាការស្រាវជ្រាវណាហើយអញ្ចឹងទី2ពាក្យក្រោយទី2គឺ database អញ្ចឹង database ជា collection of related data ឬក៏យ៉ាងមួយទៀតគេថា a database is an organized collection of data so that it can be easily access and manage អញ្ចឹងបានន័យថា អ្នកខ្លះគេថា relational database នឹងជាបន្ទំនៃ data ដែលមាន தன்மை តំណងគ្នាណាអញ្ចឹងវាយើងគិតទៅវាមែនព្រោះ database មួយវាមាន table ច្រើនមែនហើយ table នីមួយៗសតើតំណាងឲ្យតិន្ន័យតិន្ន័យខ្លះវាអាចជាមានលក្ខណៈដូចគ្នាតិន្ន័យខ្លះខុសគ្នាដូច table ខ្លះបង្កើតទៅសម្រាប់ store ទពព័ត៌មានជា តារាងអីអញ្ចឹងទៅណាអញ្ចឹងជាលេខជា number ហើយ table class តទុកជាពលមេនដូចជា data មាន data ជាត ту អក្សរសត្វអីក៏មានហើយ table class មានទុកជាលក្ខណៈ file ដូចជា file វីភ file pdfa ជាដើមអាហ្នឹងក៏ត្រូវហើយមួយទៀតគេថាម្យ៉ាងទៀត data base ជា organized collection មានជាបន្ទុំមួយដែលមានការរៀបចំត្រឹមត្រូវនៃ data ច <im sharing> ឹងបានន័យថានេះវាអាចឲ្យយើង access data ហ្នឹងបានន័យថាយើងអាចធ្វើការជាមួយ data ហ្នឹងបានងាយស្រួលធ្វើការជាមួយ data ឬក៏គ្រប់គ្រងនេះ access ហើយនឹងមិនណីចឹងពាក្យពីរហ្នឹងសំខាន់ដែលយើងត្រូវដឹងហើយយល់ហើយខ្ញុំគាត់ថាវាអត់ប្រ ப ាក់យល់ទេហើយក៏វាមានអ្នកគេឲ្យញោមណីផ្សេងៗគ្នាច្រើនពេលយើងរៀនទៅណា អញ្ចឹងថ្ងៃនេះការរៀនបង្កើត database នៅក្នុង Microsoft Access យើងថ្ងៃនេះគឺមានត្រួសត្រាសប៉ុណ្ណឹងហើយយើងអាចញល់បានបាទសូមអរគុណ